ជម្រាបសួរបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺនឹងនិយាយអំពីការជ្រើសរើសពូជទាចឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយជាធម្មតាការជ្រើសរើសពូជសំខាន់ណាស់ទោះបីយើងជ្រើសរើសពូជធ្វើអីក៏ដោយស្រូវពោតល្ងដំណាំផ្សេងផ្សេងហើយការចិញ្ចឹមសត្វក៏ដូចគ្នាដល់ទៅសម្បិតតែមនុស្សបាទការជ្រើសរើសពូជនេះវាសំខាន់មែនទែនម្សិលមិញខ្ញុំទៅផ្ទះមីរបស់ខ្ញុំគាត់នៅខាងឆ្ងាយដែរនៅខាងគុកជូពេលហ្នឹងទៅដល់ឃើញការចិញ្ចឹមទារបស់គាត់គាត់ទៅទិញទាគេមកគេប្រាប់ថាពូជទាកប៉ាអញ្ចឹងគាត់ទៅទិញមកពេលដែលគាត់ទិញមកហ្នឹងរយៈពេលដែលគាត់ទិញមកដល់ពេលនេះគឺអាយុវា1ខែហើយហើយនៅគេហ្នឹងអាយុវា1ខែជាងចឹងមែនតែនឹងគឺ2ខែជាងប៉ុន្តែបើមើលលមែនទែនទៅទាហាក់ដូចជាទាដែលរូបរាងរបស់វាទំហំរបស់វាដូចទាដែលទៅតែមានអាយុ1ខែចឹងដោយសារហេតុអីមូលហេតុគឺដោយសារតែវាក្រិនហើយពូជទានឹងគឺប្រភេទទាគេហៅទាអង្កាមទាកប៉ាដែរប៉ុន្តែទាកប៉ាពូជទាកប៉ាអង្កាមបើណែវាតូចតូចក្រិនអញ្ចឹងទៅអាឈ្មោលឈ្មោលទម្ងន់របស់វាប្រហែលជា1គីឡូកន្លះឬក៏2គីឡូអីប៉ុណ្្នឹងឯងអញ្ចឹងវាខុសពីទាយើងធម្មតាហើយការស៊ីរបស់វាគឺច្រើនគាត់និយាយថាវាស្រែកស៊ីលោតពេលដែលគាត់ឲ្យស៊ីអញ្ចឹងវានៅតែស៊ីទៀតមួយទៀតវាជាមហោបរបស់គាត់ដែរដោយសារតែទិញគាត់ទៅទិញទាហ្នឹងគឺទាដែលវាក្រិនស្រាប់អញ្ចឹងបើទោះជាមិនពូជទាអង្កាមក៏ដោយទាយើងធម្មតាដែរក៏វាគង់តែមិនងាយនឹងលូតលាស់ធំដែរអញ្ចឹងទៅខ្ញុំក៏ឲ្យយោបល់គាត់ថាលើក្រោយទិញគួរតែទិញទាពូជល្អទៅបើណែយើងមើលទានឹងបើមិនក្រិនមិនឈឺអីទេចាំយើងទិញហើយបើសិនជាវាក្រិនវាឈឺអីអាហ្នឹងជារឿងដែរមិនគួរទិញទេហើយនេះម្សិលមិញទៅមើលគាត់ទារបស់គាត់គឺមានទំហំខ្លួនអីគឺសង្កថាប៉ិនកូនទាខ្ញុំនេះទានេះគឺទៅតែមានអាយុ1ខែតន់ដល់1ខែទេពួកអាធំធំនោះអាខ្លះបាន2អាទិត្យជាងជាទៅជាការល្អយើងគួរតែជ្រើសរើសពូជហើយគាត់និយាយថាគាត់ទុកវាធ្វើពូជអញ្ចឹងខ្ញុំប្រាប់ថាមិនបាច់ទុកទេទៅពេលវាធំល្មមលក់ហ្នឹងលក់ចោលទៅហើយមួយទៀតទាក្រិនឬមិនក្រិនយើងអាចមើលលើស្លាបរបស់វាបានស្លាបរបស់វាហ្នឹងបើសិនតែឃើញស្លាបចេញមកឆ្កិលឆ្កិលអត់មានដោះរោមពងទេអានឹងជាច្រើនក្រិនហើយនៅពេលដែលវាអាយុ1ខែជាងនេះហើយធម្មតាវាដោះរោមពេញហើយបើណែដោះរោមស្លាបនឹងដោះរោមហើយគាត់ណថាវាមិនវែងទេតែបើថាអត់មានឃើញដោះទេអានឹងបើណថាទានឹងគឺក្រិនហើយអូមួយទៀតដែរបងប្អូនទាំងនេះខ្ញុំសូមធ្វើការអភ័យទោសនៅពេលដែលបងប្អូនទាំងគ្នាចង់បានគុណទាចង់បានអីហ្នឹងគឺខ្ញុំអត់តាន់មានលទ្ធភាពគ្រប់គ្រាន់សម្រាប់គ្រប់គង់ទេដោយសារតែចំនួនហ្នឹងទៅនៅតិចតួចហើយបើសិនជាខ្ញុំលក់ទៅក្រៅវាអត់សូវសម
ដោយសារតែបងប្អូននៅជុំវិញនេះគឺគាត់ចង់បានខ្លាំងមែនទែនមានប្រហែលក៏គាត់យកអស់ដែរចឹងទៅបើសិនជាយើងគាត់តែងតែមកសុំទិញរហូតហើយយើងពេលខ្លះខ្ញុំអត់បានលក់ឲ្យគាត់ទេដោយសារតែខ្ញុំទុកសម្រាប់លក់សាច់ខ្លួនឯងហើយទាវាធំលូតលាស់លឿនអញ្ចឹងការលក់កូនទាជាកូនទាឯនេះវាដូចជាខាតចឹងទៅសុំបើសិនជាខ្ញុំលក់ទៅក្រៅទៅវាអត់សសមពូគាត់សុំរាល់ដងសុំទិញរហូតយើងអត់បានលក់ឲ្យទៅដល់ពេលលក់លក់ទៅក្រៅចឹងអត់សសមឯងហើយមែនទែនទៅខ្ញុំអត់សូវបានលក់ជាកូនទាទេខ្ញុំលក់ជាទាសាច់វិញព្រោះដោយសារតែវាធំលឿនយូរទៅយើងក៏ទទួលបានចំណូលច្រើនដែរចុះវីដេអូនឹងមានតែប៉ុណ្្នឹងទេគឺបើសិនជាយើងចង់ទិញទាសូមរើសយកពូជទាដែលធំធំហើយមើលស្លាបមើលអីទៅផងកុំឲ្យវាក្រិនហើយមួយទៀតហ្នឹងគឺយើងមើលទំហំដងខ្លួនហើយក៏ដូចជាបើសិនជាទាហ្នឹងវាអាយុច្រើនហើយមួយខែពីរខែហើយយើងមើលទម្ងន់របស់វាតើវាមានទម្ងន់ប៉ុន្មានហើយបើសិនជាវាមានទម្ងន់ស្រាលឬក៏តូចបាច់ទិញទេអូខេនេះគឺជាប្រភេទទាសាច់ហ្នឹងហើយខ្ញុំនឹងត្រៀមលក់ដែរក្នុងវីដេអូនឹងមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនសូមជម្រាបលាដល់អ្នកគ្នា